นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะริกะริยานะมัสการถวายบังคมในขญมพระกรุณาโจรเมียนดอลพระดำเมียนพระเพียองโนพระองเจียพระอารหันดับประสาตรงตราดังนึกใหญ่ยะทวดเตียงปวงดอยประไปจำปวงพระองอัดមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយខ្ញុំព្រះករុណានិងខ្ញុំង៉ែតវណ្ណរាសូមនមស្ការថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទ្រង់រោគបុគ្គលដតេស្មាគ្មានមួយអលើដោយព្រះសទ្ធំនិងប្រជុំនៃព្រះអរិយសង្ឃទាំង8ពួកដល់ប្រសាទពងពួកដោយគោរពហើយនឹងអាននៅប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ4ដូចតទៅជីវប្រវត្តិរបស់ព្រះមោឃរាជជតិដែលជាអេតតកៈផ្នែកខាងត្រួតត្រងចៃវរសៅមងព្រះមោឃរាជជតិលោកជាព្រះអរហន្តនិងជាព្រះមហាសាវកមួយរូបដែលបានទទួលការលើកដំកើងអំពីព្រះភកវីការដែលព្រះអង្គគង់ប្រថាប់នៅក្នុងវត្តចេតពុនទៀតក្រុងសាវត្ថីដោយមានរឿងសម្ដែងទុកនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថាអេតតកាំងភិក្ខវេមមសាវកានាភិក្ខុណាលូខជ័យវរិទ្ធរេណាយតិទាំងមោឃរេជាព្រះថាមនាលភិក្ខុទាំងឡាយព្រះមោឃរេជិទ្ធេជាអេតតកាគឺជាអ្នកប្រសើរជាងភិក្ខុទាំងឡាយដែលជាសាវករបស់តថាគតផ្នែកខាងត្រួតត្រងចៃវរសាមងព្រះមោឃរាជទ្ធិលោកបានសម្រេចវិជ្ជា3បដិសម្ភិទា4វិមោក8និងអភិញ្ញា6ជីវប្រវត្តិរបស់ព្រះមោឃរាជទ្ធិដោយដែលមានសម្ដែងប្រកាសនៅក្នុងអធកថាបរមត្ថទីបនីដែលជាអធកថាអធិប្បាយសេចក្តីបាលីក្នុងគម្ពីរខុទ្ទកនិកាយថេរគាថានឹងក្នុងអធិកថាមโนរដ្ឋបុរណីដែលជាអធិកថាអធិបាយសិក្ដីបាលីក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតបានសម្ដែងជីវប្រវត្តិអតីតជាតិរបស់លោកទុបថាការកសាងបុណ្យបារមីរបស់ព្រះមោឃរាជទ្ធិបានធ្វើទុកមកអំពីអតីតជាតិដោយលោកធ្លាប់កសាងសន្សំបុណ្យកុសលជារឿយៗរហូតកន្លងមកដល់ផលតកនេះរាប់ប្រមាណបាន100000កាសដោយការរាប់ថយក្រោយអំពីផលតកម្មនេះការធ្វើបុណ្យកុសលរបស់លោកនៅមានទៀតក្នុងពុទ្ធកាលរបស់ព្រះបតមត្តរសម្ពុទ្ធព្រះមោឃរាជទ្ធិបានកើតនៅក្នុងត្រកូលអ្នកមានធនធានម្នាក់នៅក្នុងនគរហង្សវតីលោកការលោកចម្រើនពេញវ័យឡើងបានមានសទ្ធាជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាថ្ងៃមួយលោកបានទៅស្ដាប់ធម៌ទេសនាទាំងបានឃើញព្រះបតមត្តរៈប្រកាសតែងតាំងភិក្ខុមួយរូបផ្នែកខាងត្រួតត្រងចៃវរសាមងព្រះបតមត្តរៈបានប្រកាសតែងតាំងភិក្ខុមួយរូបផ្នែកខាងត្រួតត្រងចៃវរសាមងព្រះបតមត្តរៈបានប្រកាសតែងតាំងភិក្ខុមួយរូបផ្នែកខាងត្រួតត្រងចៃវរសាមងព្រះបតមត្តរៈបានប្រកាសតែងតាំងភិក្ខុមួយរូបផ្នែកខាងត្រួតត្រងចៃវរសាមងព្រះបតមត្តរៈបានប្រកាសតែងតាំងភិក្ខុមួយរូបផ្នែកខាងត្រួតត្រងចៃវរសាមងព្រះបតមត្តរៈបានប្រកាសតែង
្នែកខាងគ្រប់គ្រងនៃជីវរសៅម៉ងធ្វើឲ្យលោកមានការពេញចិត្តក្នុងដំណែងនោះនិងជាហេតុធ្វើឲ្យការចិត្តជ្រះថ្លាធ្វើបុណ្យកុសលហើយប្រាថ្នាឲ្យបាននៅដំណែងនោះលោកបានធ្វើសេចក្តីល្អយ៉ាងនេះជារឿយៗរហូតដល់អស់ជីវិតពេលដែលលោកអស់ជីវិតអំពីចិត្តនេះទៅបានត្រែករកគាត់ទៅក្នុងមនុស្សនិងទេវតាអស់កាលយូរដែលបានទទួលលើសេចក្តីសុខដែលកើតអំពីបុណ្យកុសលរបស់ខ្លួនដែលធ្វើទុកមកហើយចំណែកជីវប្រវត្តិក្នុងអតីតជាតិរបស់ព្រះមោឃរិយចិត្តេតាមដែលមានសម្ដែងទុកនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានមានការពោលអំពីជីវប្រវត្តិខ្លួនឯងដូចមានសេចក្តីថាព្រះមុនីព្រះនាមបទមុទ្ទរៈមានបញ្ញាចក្ខុទ្រង់ជ្រាបច្បាស់នៅលោកទ្រង់ធ្វើនៅប្រជាដល់សត្វលោកទាំងពួងទ្រង់កើតឡើងក្នុងកាប់ទី100000អំពីកាប់នេះព្រះអង្គទ្រង់ឆ្លៀសក្នុងទេសនាទ្រង់ប្រទានអវាទញ៉ាំងសត្វឲ្យត្រាស់ដឹងចំឡងសត្វទាំងពួងទ្រង់ញ៉ាំងពួកជនច្រើនឲ្យឆ្លងចាក់លោកទ្រង់មានសេចក្តីអនុគ្រោះមានករុណាស្វែងរកនៅប្រជាដល់សត្វទាំងពួងទ្រង់ញ៉ាំងពួកដេរដ្ឋីទាំងពួងដែលមកប្រជុំគ្នាឲ្យតាំងនៅក្នុងសិល5កាលយ៉ាងនេះសាសនានេះឯងមិនវឹកវរសូនចាក់ពួកដេរដ្ឋីវិចិត្រដោយពួកព្រះអរហន្តជាអ្នកស្ទាត់ជំនាញប្រកបដោយតាទីគុណព្រះមហាមេនីនោះមានកម្ពស់58ហត្ថប្រកបស្មើដោយគ្រឿងបូជាជាវិការៈនៃមាសមានពរិស័កលក្ខណៈ32ប្រការមានព្រះជន្មាយុ100000ឆ្នាំតែព្រះអង្គទ្រង់គង់នៅឡើយទ្រង់ញ៉ាំងពួកជនច្រើនគ្នាឲ្យឆ្លងចាក់លោកកាលនោះខ្ញុំកើតក្នុងត្រកូលមួយនៅក្នុងនគរហង្សាវតីជាអ្នកប្រកបការងារឲ្យបុគ្គលដទៃខ្ញុំឥតមានវត្ថុតិចតួចជាទ្រព្យរបស់ខ្លួនឡើយតែខ្ញុំនៅក្នុងបដិកមនសាលាដែលគេធ្វើជាថ្នាក់ក៏អុចភ្លើងក្នុងបដិកមនសាលានោះផែនដីដែលក្រាលដោយថ្មត្រូវភ្លើងឆេះខ្លោចខ្មៅកាលនោះព្រះលោកនាកំពុងប្រកាសសច្ច4ក្នុងកណ្ដាលបរិស័ទទ្រង់សរសើរសាវកដែលត្រួតត្រងជីវរសៅម៉ងខ្ញុំត្រេកអរក្នុងគុណរបស់សាវកនោះបានប្រតិបត្តិព្រះតថាគតហើយប្រាថ្នាដំណែងដ៏ខ្ពង់ខ្ពស់ជាកំពូលនៃការត្រួតត្រងជីវរសៅម៉ងគ្រានោះព្រះបទមុទ្ទរៈដ៏មានជោគស្ដេចទ្រង់ត្រាស់នឹងពួកសាវកថាអ្នកទាំងឡាយជូនមើលបរិសនោះដែលមានសម្ពុតកខ្វក់មានខ្លួនស្ដើងមានមុខជ្រះថ្លាដោយបិតិទាំងមានទ្រពប្រសើរគឺសទ្ធាជាប់តាមហើយមានរោមដ៏រាវងោឡើងរីករាយឥតមានកំរើកដូចជាដុំឈើបរិសនេះប្រាថ្នានៅដំណែងនៃវិខោអ្នកមានសច្ចៈជារបស់ខ្លួនត្រួតត្រងនៅជីវរសៅម៉ងនោះមានអធិស្ស្រ័យតាំងនៅក្នុងគុណនៃភិក្ខុនោះលោកខ្ញុំស្ដាប់ព្រះពុទ្ធតម្រាស់នោះហើយក៏កើតសេចក្តីរីករាយក្រាបទៀតព្រះជនស្រីដែលសេរសាធ្វើនៅអំពើល្អក្នុងសាសនាព្រះជនស្រីដរាបដល់អស់ជីវិតដោយអំពើដែលខ្លួនធ្វើល្អនោះផងដោយបានតម្កល់ទុកនៅក្នុងសេចក្តីប្រាថ្នានោះផងលោកខ្ញុំដែលបងរាងកាយជារបស់មនុស្សហើយក៏បានទៅកើតក្នុងឋានតាវតឹងដោយអំពើដែលខ្ញុំបានដុតថ្នាក់ក្នុងបដិកមនសាលាខ្ញុំត្រូវវេទនាគ្រប់សង្កត់ឆេះនៅក្នុងនរកអស់1000ឆ្នាំគត់ដោយសំណល់កម្មនោះខ្ញុំបានកើតនៅក្នុងត្រកូលមនុស្សមានលក្ខណៈគេស្គាល់បានតាមលំដាប់អស់500ជាតិពេញព្រៀបដោយរូបឃ្លងគ្រប់500ជាតិរងសេចក្តីទុក្ខធំដោយផលនៃកម្មនោះក្នុងកាលនេះខ្ញុំមានចិត្តជ្រះថ្លាបានញ៉ាំងព្រះបច្ចេកពុទ្ធព្រះនាមឧបរដ្ឋៈដ៏មានជោះឲ្យជាអាចស្កប់ស្កល់ដោយចង្ហាន់បណ្ឌបានដោយអំពើវិសេសនោះផងដោយការតម្កល់ទុកនៅចេតនានោះផង
លោកខ្ញុំលះបង់រាងកាយរបស់មនុស្សហើយក៏បានទៅកើតក្នុងឋានតាវតឹងលោកដល់បច្ឆិមភពខ្ញុំបានកើតក្នុងត្រកូលក្សត្រអំឡេះអត់ពី3ដាទៅខ្ញុំក៏បានឆ្អែតស្កប់ស្កល់ដោយរាជសម្បត្តិធំធំខ្ញុំត្រូវរកខ្លួនគ្រប់សង្កត់ឥតបានសុខក្នុងរាត្រីណានេះមួយឡើយសេចក្តីសុខក្នុងរាជសម្បត្តិជារបស់សុខសូនទៅទេព្រោះហេតុណាព្រោះហេតុនោះបានជាខ្ញុំមានឈ្មោះថាមោឃរិខ្ញុំឃើញទោសរបស់កាយហើយក៏ចូលទៅកាន់ភ្នួសបានចូលទៅធ្វើជាសិស្សរបស់អាចារ្យពីរីព្រាមដែលជាកំពូលព្រាមខ្ញុំមានបរិវារច្រើនចូលទៅគាល់ព្រះពុទ្ធជានិយុនៃនរជនហើយសួរប្រាថ្នាដល់អត់ល្អន់ជាប្រាថ្នានៃបុគ្គលមានថ្មីមាត់ជាទីហូរមកនៃវាតថាលោកនេះបរលោកព្រមលោកព្រមទាំងទេវលោកមានដែរឬទេខ្ញុំព្រះអង្គមិនដឹងទិដ្ឋិរបស់ព្រះអង្គជាគោដងដ៏មានយុទ្ធទេដែលខ្ញុំព្រះអង្គមកនេះដើម្បីសួរប្រាថ្នាចំពោះព្រះអង្គទ្រង់ឃើញវិស័យយ៉ាងនេះចុះមកជរាចមិនឃើញបុគ្គលដែលពិចារណាឃើញច្បាស់នៅលោកតើយ៉ាងណាព្រះពុទ្ធទ្រង់ជាបាលរោគគ្រប់មុខបានត្រាស់ឆ្លើយនឹងខ្ញុំថាមនាលមោឃរាជអ្នកចូលមានស្មារតីសព្វកាលពិចារណានៅលោកថាសូនចុះបុគ្គលដែលបានដកនៅអត្តានុទិដ្ឋិចេញហើយរមែងឆ្លងចាកមច្ចុរាជបានមច្ចុរាជរមែងមិនឃើញនៅបុគ្គលអ្នកពិចារណាឃើញច្បាស់នៅលោកយ៉ាងនេះគ្រាន់តែចង់គេថាខ្ញុំវាស្រឡះចាក់សក់នៅពុកមាត់ស្លៀកសពតកាសាវៈបានខ្លាយទៅជាអរហន្តភិក្ខុភ្លាមខ្ញុំត្រូវរកបៀតបៀនហើយមិនហ៊ាននៅក្នុងវិហាររបស់សង្ឃត្រូវគេរកគួនដោយសម្ដែងថាអ្នកកុំប្រទូសវិហារលំដាប់នោះខ្ញុំបាននាំយកសពតអំពីកំណោសម្រាប់ខ្លះព្រៃស្មោសានខ្លះច្រកខ្លះមកធ្វើជាសង្កេតដីហើយប្រើប្រាស់តែជាវស្សាមងព្រះពុទ្ធជាមហាទេពដឹងនាំសត្វត្រង់ត្រេកអរក្នុងគុណរបស់ខ្ញុំនោះហើយក៏តាំងខ្ញុំឲ្យនៅក្នុងដំណែងជាអេតតកៈជាអ្នកប្រសើរជាងភិក្ខុត្រួតត្រងនៅជាវស្សាមងខ្ញុំជាបុគ្គលអស់បុណ្យនិងបាបវាស្រឡះចាក់រោគគ្រប់យ៉ាងឥតមានអសវៈដូចជាភ្លើងឥតកំញោមនិងបរិនិព្វានកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាអ្នកមិនមានអសវៈព្រោះបានកាត់ចំណងដូចជាដំរីកាត់ផ្ដាច់នៅទលីងឲ្យខ្ញុំមកល្អហើយក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំវិជ្ជា3ខ្ញុំបានដល់ហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញា6នេះខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយលោកដល់កាលពុទ្ធសម័យរបស់ព្រះអធិទេសីស្ដេចទ្រង់ឧបដឹកឡើងក្នុងលោកហើយព្រះមោឃរិយចិត្តេបានបកកើតនៅក្នុងត្រកូលព្រាមកាលបើចម្រើនធំពេញវ័យហើយថ្ងៃមួយលោកបានទៅជួបព្រះអធិទេសីក៏បានកើតសេចក្តីជ្រះថ្លាចំពោះមហាបុរិសលក្ខណៈនិងពុទ្ធចរិយាទើបថ្វាយបង្គំនិងបានពោលសរសើរព្រះពុទ្ធគុណថាបណ្ដាសត្វទាំងពួងដែលមាននៅក្នុងលោកទាំងដែលមានរូបរាងនិងមិនមានរូបរាងទាំងដែលរស់នៅលើគោកនិងក្នុងទឹករមែងមានប្រសើរប្រហាក់ប្រហែលជាមួយព្រះអង្គបានឡើយព្រះពុទ្ធទ្រង់ប្រសើរលើជាងសត្វទាំងពួងក្រោយពីកុលបុត្រនោះបានសរសើរគុណព្រះពុទ្ធដូច្នេះហើយទើបដាក់ទឹកឃុំពេញក្នុងភិក្ខុនៈចូលទៅប្រគេនចំពោះព្រះមហាមុនីព្រះអធិទេសីទ្រង់ជាកតុកថាបរិយដែលមានសេចក្តីជ្រះថ្លារហូតដល់ពលសរសើរគុណនិងបានថ្វាយទឹកឃុំដល់តថាគតនេះគេនឹងមិនទៅកាន់ទុគតិឡើយនឹងបានជាទេវរាជ64ជាតិ
ជាស្ដេចចក្រពត្តិ500ជាតិទៀតជាព្រះរាជាគ្រប់គ្រងប្រទេសរាប់ជាតិមិនអស់នៅក្នុងជាតិចុងក្រោយបានមកកើតជាព្រាហ្មណ៍ដែលត្រួតត្រងវិជ្ជាត្រៃវេទថែមទាំងបានជាសាវករបស់ព្រះសមណគោតមមានឈ្មោះថាមោឃរាជមូលហេតុដែលឈ្មោះថាមោឃរាជព្រោះលោកបានកើតក្នុងត្រកូលក្សត្រក្នុងកាលព្រះជំនួសស្ដេចសោយទីវង្គតទៅហើយលោកបានជាព្រះមោឃរាជប៉ុន្តែការកើតរុកខ្លួនពេលជប់មិនបានទទួលនៅសេចក្ដីសុខឡើយព្រោះដូច្នោះសេចក្ដីសុខដែលកើតអំពីស្ដេចគ្រប់គ្រងផែនដីរមែងរកប្រយោជន៍មិនបានទើបលោកមានឈ្មោះថាមោឃរាជសេចក្ដីថាព្រះរាជាដែលប្រត់ចាស់ប្រយោជន៍ដែលគប្បីបានឬជាព្រះរាជាទៅទេទាំងនេះជាហេតុធ្វើឲ្យលោកមើលឃើញទោសរបស់រូបកាយទើបលះបង់ភាពជាព្រះរាជាចោលជីវប្រវត្តិរបស់ព្រះមោឃរាជទេដូចដែលមានសម្ដែងទុកនៅក្នុងគម្ពីរខុទ្ទកនិកាយអគតិយនិងក្នុងអត្ថកថាបរមត្ថជោតិកាដែលជាអត្ថកថាអធិប្បាយសេចក្ដីបាលីក្នុងគម្ពីរខុទ្ទកនិកាយសុត្តនិបាតថាក្នុងអតីតកាលក្នុងពុទ្ធសម័យរបស់ព្រះកស្សបៈព្រះមោឃរាជកើតនៅក្នុងក្រុងពារាណសីដែលបានជាកូនសិស្សរបស់មេជាងឈើម្នាក់ដែលជាអ្នកមានចំណេះដឹងផ្នែកខាងធ្វើជាងមិនមានអ្នកណាមកព្រៀបផ្ទឹមជាគម្រប់ពីរបានឡើយទាំងមេជាងឈើនោះមានកូនសិស្សរហូតដល់16នាក់សិស្សម្នាក់ម្នាក់មានកូនសិស្ស1000នាក់ទៀតរួមទាំងកូនសិស្សនិងអាចារ្យមាន11017នាក់បណ្ដាជាងឈើទាំងនោះបានធ្វើការចិញ្ចឹមជីវិតនៅក្នុងក្រុងពារាណសីមានការប្រកបការងារជាជាងឈើដោយពួកគេបាននាំគ្នាទៅក្នុងព្រៃដើម្បីរកកាប់ដើមឈើមកធ្វើប្រាសាទបែបផ្សេងៗការបរិច្ចំរួចជាស្រេចហើយរុះរើយកមកដាក់លក់ក្នុងក្រុងពារាណសីប្រសិនបើព្រះរាជាត្រូវការប្រាសាទមួយជាន់ឬ5ជាន់ពួកគេនឹងជួយគ្នាធ្វើថ្វាយប៉ុន្តែប្រសិនបើព្រះរាជាមិនមានបំណងធ្វើទេពួកគេនឹងលក់ឲ្យដល់ជនដទៃដើម្បីយកទ្រព្យមកចិញ្ចឹមបុត្រនិងភរិយានៅថ្ងៃមួយអាចារ្យរបស់ពួកជាងឈើនោះគិតថាយើងមិនអាចចិញ្ចឹមជីវិតដោយអាជីពជាជាងឈើអស់កាលជានិច្ចបានទេព្រោះក្នុងពេលដែលយើងចាស់ទៅការងារជាជាងឈើនេះជាការងារធ្ងន់ធ្វើបានដោយលំបាកទើបហើយកូនសិស្សមកប្រាប់ថាពួកអ្នកទាំងអស់គ្នាចូលនាំគ្នាទៅរកឈើដែលមិនមានក្លិមមានដើមរវាជាដើមមកទើបពួកកូនសិស្សប្រុងគ្នាទទួលពាក្យថាបាទបាទហើយនាំគ្នាទៅរកឈើដែលមិនមានក្លិមមកជាច្រើនមេជាងដែលជាអាចារ្យបាននាំឈើទាំងនោះមកធ្វើជាស័ព្ទនិងធ្វើជាគ្រឿងយន្តដាក់ខាងក្នុងខ្លួនស័ព្ទនោះស័ព្ទឈើនោះពេលទៅស្លាប់ឡើងទៅលើអាកាសមានលក្ខណៈដូចគ្នានឹងស្បែកហង្សហើយទៅស្លាប់ចុះទៅក្នុងព្រៃដែលជាបរិវេណរបស់ពួកគុណសិទ្ធទាំងនោះគ្រានោះមេជាងដែលជាអាចារ្យប្រាប់ដល់ពួកគុណសិទ្ធថាពួកអ្នកអាចធ្វើពាហនៈសត្វឈើដើម្បីដណ្ដើមយករាជសម្បត្តិក្នុងចម្ពូទ្វីបទាំងអស់ដូច្នេះអ្នកទាំងអស់គ្នាចូលជួយធ្វើពាហនៈឈើចុះពួកយើងនឹងដណ្ដើមយករាជសម្បត្តិឲ្យជារបស់យើងទាំងអស់ព្រោះការចិញ្ចឹមជីវិតដែលធ្វើជាជាងឈើលំបាកណាស់ពួកកូនសិស្សទាំងអស់បានធ្វើតាមពាក្យណែនាំរបស់អាចារ្យកាលបើធ្វើរួចជាស្រេចហើយទើបប្រាប់ឲ្យអាចារ្យបានជ្រាបចំណែកអាចារ្យសួរកូនសិស្សថាពួកយើងនឹងដណ្ដើមយករាជសម្បត្តិក្នុងក្រុងណាមុនទើបល្អពួកកូនសិស្សតបថាគួរដណ្ដើមយករាជសម្បត្តិក្នុងក្រុងពារាណសីមុនអាចារ្យពោលហាមថាកុំឡើយអ្នកទាំងអស់គ្នាពួកអ្នកកុំពេញចិត្តក្នុងការដណ្ដើមយករាជសម្បត្តិក្នុងក្រុងពារាណសីមុនអី
ទីបំផុតនឹងជារបស់ពួកយើងដដែលបុគ្គលទាំងអស់នឹងនាំគ្នាហើយយើងថាព្រះរាជាជាងឈើអ្នកទាំងអស់គ្នាក្នុងចម្ពោះទ្វីបនេះធំណាស់ពួកយើងនឹងនាំគ្នាទៅដណ្ដើមយកក្នុងទីដតីសិនចុះកាលបើពួកជាងឈើទាំងអស់នោះគិតដូច្នេះហើយទើបប្រំព្រៀងគ្នាឡើងជិះពាហនៈឈើចងសៀតអាវុធគ្រប់សពហើយនាំគ្នាបែរមុខទៅតាមព្រៃហែមពៀននឹងបានចូលទៅតាមក្រុងនេះមួយនេះមួយដែលនៅក្បែរនៅព្រៃហែមពៀននោះក៏បានចូលទៅសម្រាប់ក្នុងពរិជ្ជនិវេសរបស់ក្រុងនោះពួកជាងឈើដណ្ដើមរីសម្បត្តិក្នុងក្រុងនោះបានហើយទើបអភិស័យអាចារ្យជាមេជាងឲ្យឡើងជាព្រះរាជាទ្រង់មាននាមប្រកាសថាព្រះរាជាកត្ថវិហណៈព្រះថាព្រះរាជាពិហណៈឈើក្នុងក្រុងនោះមានឈ្មោះថាក្រុងកត្ថវិហណៈដោយព្រះនាមរបស់ព្រះរាជាដែររហូតសំបីដែរទាំងអស់ក៏មានឈ្មោះថាដែនកត្ថវិហណៈដែលកាន់យកព្រះនាមព្រះរាជាជាគោលព្រះរាជាកត្ថវិហណៈទ្រង់ជាអ្នកតាំងនៅក្នុងទុសពិតរាជធរទាំងយុវរាជដែលជាឧបរាជឬរាជតិជាតិក៏ដូចគ្នាចំណែកកូនសិស្សទាំង16នាក់បានទទួលតំណែងជាអាមាត្យនៅក្នុងរាជសំណាក់រាជធរគឺធរសម្រាប់ស្ដេចគ្រប់គ្រងផែនដីសម្ដៅដល់គុណសម្បត្តិរបស់អ្នកគ្រប់គ្រងដ៏ល្អអាចគ្រប់គ្រងផែនដីបានដោយធរនិងញ៉ាំងនៅប្រយោជន៍ឲ្យកើតដល់មហាជនរហូតដល់កើតការពលសរសើរត្រេកអរអស់ពីមហាជនជាច្រើនទស្សពិតរាជធរមាន10ប្រការគឺ1ទានគឺការឲ្យទ្រព្យសម្បត្តិ2សីលគឺការប្រព្រឹត្តល្អស្អាតតាមកាយវាចា3បរិច្ចាគៈគឺការលះបង់4អាជីវៈគឺការស្មោះត្រង់5មត្តវៈគឺភាពទន់ភ្លន់6តបៈគឺការដុតកិលេសតណ្ហា7អកោធៈគឺការមិនក្រើកក្រោធ8អវិហិង្សាគឺការមិនគំរាមកំហែងបៀតបៀន9ខន្តីគឺការអត់ធន់10អវិរោធនៈគឺការមិនឆាប់និរោធឃ្លាតចធរព្រះរាជាទ្រង់មានទស្សពិតអរិយធម៌ទ្រង់សង្គ្រោះមហាជនក្នុងដែនដោយរាជសង្គហវត្ថុគឺគោលការណ៍សង្គ្រោះគឺជួយសង្គ្រោះគ្នារាប់អានគ្នាទំនាក់ទំនងជាមួយមហាជនមាន4ប្រការបានដល់1សាសមេតទ្រង់មានភាពឆ្លៀវវៃក្នុងការត្រួតត្រងទំនុកបំរុងធញ្ញាហាដ៏ឧត្តមដោយទ្រង់គ្រប់គ្រងផ្នែកខ្សែតកម្មឲ្យដល់ព្រមដោយក្របពូជធញ្ញាហា2បរិស័កមេតទ្រង់មានភាពឆ្លៀវវៃក្នុងរាជកិច្ចដោយទ្រង់លើកដំកើងអ្នកមានចំណេះចេះដឹងឲ្យជួយធ្វើរាជកិច្ច3ធម្មិបាសៈទ្រង់បំបត្តិទុកនាំសេចក្តីសុខឲ្យដល់រាជដោយទ្រង់គ្រប់គ្រងអាជីពរបស់មហាជនដល់ប្រទេសពេញចិត្ត4រាជបយៈត្រាស់វិចារពិរោះផ្អែមល្ហែមជាមួយនឹងមហាជនគ្រប់ឋានៈដោយទ្រង់មានបរិយតម្រាស់ដែលជាប្រយោជន៍និងពោលពាក្យឲ្យចេះសាមគ្គីគ្នាដោយព្រះរាជាទ្រង់មានរាជធម៌ទើបជួយឲ្យដែនដីចម្រុងចម្រើនបរិបូរណ៍ដោយធញ្ញជាតិផ្សេងៗថែមទាំងមិនមានអន្តរាយយ៉ាងណានេះមួយកើតឡើងក្នុងក្រុងឬជនបទពួកមហាជនមានការគោរពរាប់អានព្រះរាជាកថាវេហណៈរហូតដល់រាជបរិវារដ៏ល្អថាពួកយើងបានព្រះរាជាដែលត្រួតត្រងធម៌និងរាជបរិវារក៏មានគុណធម៌ដែរនៅថ្ងៃមួយមានពួកឈ្មួញនាំទំនិញមកពីក្រុងអតិរេណសីដែលស្ថិតនៅក្នុងបច្ចឹមប្រទេសមកដល់ក្រុងកថាវិហណៈហើយពួកឈ្មួញបាននាំគ្នាយកគ្រឿងបណ្ណាការជួលតកល់
ទូលថ្វាយដល់ព្រះរាជាកថាវិហណៈព្រះរាជាកថាវិហណៈត្រាស់សួរថាពួកអ្នកមកពីទីណាពួកឈ្មួញត្រាប់បង្គំទូលថាពួកខ្ញុំទាំងឡាយមកពីក្រុងពារាណសីប្រការណាថ្លៃពិសេសព្រះរាជាទ្រង់សាកសួរដល់ការមករបស់ពួកឈ្មួញនៅត្រាស់ថាចូលពួកអ្នកធ្វើជាមិត្តរបស់ពួកខ្ញុំយើងខ្ញុំក៏ជាមិត្តជាមួយនឹងព្រះរាជារបស់ពួកលោកដែរពួកឈ្មួញទាំងនោះមានសេចក្តីត្រេកអរចំពោះមិត្តភាពនេះថាព្រះករណាខ្លាវិសេសយល់ព្រមព្រះរាជាកថាវិហណៈទ្រង់សពព្រះហរតីជាមួយនឹងពួកឈ្មួញទាំងនោះទើបទ្រង់ប្រាស់ឲ្យព្រះរាជាទៀតស្បៀងអាហារដល់ពួកអ្នកទាំងនោះពេលនោះពួកឈ្មួញក៏ក្រាបបង្គំទូលាត្រឡប់ទៅវិញព្រះរាជាទ្រង់ប្រស្រាយដោយភាពអើពើទៀតធ្វើឲ្យពួកឈ្មួញមានសេចក្តីពេញចិត្តចំពោះទឹកប្រតិយរបស់ព្រះរាជាកាលបើពួកឈ្មួញត្រឡប់ទៅដល់ក្រុងពារាណសីហើយបានចូលគាល់ក្រាបបង្គំទូលដល់ព្រះបាទពារាណសីឲ្យទ្រង់ជ្រាបចំពោះមិត្តភាពរវាងព្រះរាជាកថាវិហណៈព្រះបាទពារាណសីទ្រង់ជ្រាបសេចក្តីនោះហើយត្រាស់ឲ្យវាស្គរស្រែកប្រកាសថាចាប់ពីថ្ងៃនេះតទៅចូលអ្នកទាំងឡាយវាចាក់ការយកពន្ធដារពីពួកឈ្មួញដែលមកពីដែនកថាវិហណៈព្រោះព្រះរាជាអង្គនោះជាមិត្តរបស់ពួកយើងមានសេចក្តីថាព្រះរាជាទាំងពីរព្រះអង្គនោះទ្រង់បានជាសម្លាញ់នឹងគ្នាដោយមិនធ្លាប់បានជួបមុខគ្នាឡើយដោយទ្រង់អាស្រ័យពួកឈ្មួញជាអ្នកចងសម្ព័ន្ធមេត្រីភាពឲ្យចំណែកព្រះរាជាកថាវិហណៈក៏បានត្រាស់ឲ្យវាស្គរស្រ័យប្រកាសក្នុងក្រុងរបស់ព្រះអង្គថាចាប់ពីថ្ងៃនេះតទៅពួកអ្នកចូលវាចាកការយកពន្ធដារពីពួកឈ្មួញដែលមកពីក្រុងពារាណសីរីឯព្រះបាទព្រះពារាណសីទ្រង់មានព្រះរាជសារបញ្ជូនទៅថ្វាយដល់ព្រះរាជាកថាវិហណៈប្រសិនបើមានវត្ថុណាមួយជាវត្ថុអស្ចារ្យសំគាល់មើលឬសំគាល់ស្ដាប់កើតឡើងនៅក្នុងក្រុងរបស់ព្រះអង្គសូមឲ្យខ្ញុំព្រះអង្គមានឱកាសបានមើលបានស្ដាប់ផងចំណែកព្រះរាជាកថាវិហណៈក៏ទ្រង់តបព្រះរាជសារទៅវិញដូចគ្នាដែរកាលបើព្រះរាជាទាំងពីរព្រះអង្គទ្រង់ធ្វើកតិកានឹងគ្នាទុកយ៉ាងនេះហើយកាលតមកមានសពុតកំពុលសាច់ម៉ត់យ៉ាងល្អបំផុតមានតម្លៃច្រើនក្រៃលែងនិងមានពណ៌ដោយរស្មីព្រះអាទិត្យទើបតែរះបានកើតឡើងដល់ព្រះរាជាកថាវិហណៈព្រះរាជាកថាវិហណៈទើបឃើញហើយទ្រង់ព្រះរាជថាយើងនឹងបញ្ជូនសពុតកំពុលនេះទៅថ្វាយដល់សម្លាញ់របស់យើងទើបត្រាស់ឲ្យជាងភ្លុកមករលឹងខ្លងភ្លុក8ខ្លងឲ្យដាក់សពុតកំពុលទាំងនោះចូលទៅក្នុងខ្លងភ្លុកនោះឲ្យពួកជាងអាចលាក់ប្រើអាចលាក់រុំខាងក្រៅឲ្យដូចគ្នានឹងដុំអាចលាក់ហើយដាក់ដុំអាចលាក់ទាំង8ដុំចូលក្នុងប្រអប់មួយឲ្យយកសពុតរុំសង្កត់និងឲ្យប្រថាប់ត្រាផែនដីហើយទ្រង់ប្រគល់ប្រអប់ឲ្យដល់ពួកអាមាត្រព្រមជាមួយនឹងព្រះហោះតលេខាទាំងត្រាស់ថាចូលពួកអ្នកនាំរបស់ទាំងនេះទៅថ្វាយដល់ព្រះបាទពារាណសីនិងចូលក្រាបបង្គំទូលថាគ្រឿងបណ្ណាការទាំងនេះព្រះរាជារបស់ខ្ញុំបញ្ជូនមកថ្វាយពួកអាមាត្រនាំទៅថ្វាយដល់ព្រះបាទពារាណសីព្រះបាទពារាណសីទ្រង់ទតព្រះហោះលេខាហើយទើបត្រាស់ឲ្យប្រជុំពួកអាមាត្រហើយត្រាស់បញ្ជាឲ្យហៃត្រាផែនដីចេញត្រាស់សពុតដែលខ្ចប់ហើយទ្រង់បើកប្រអប់មើលបានទតឃើញដុំអាចលាក់8ដុំទ្រង់កើតអាការៈអអន់ស្រពន់ចិត្តដោយទ្រង់ត្រេះរិះថាសម្លាញ់របស់យើងបានបញ្ជូនដុំអាចលាក់មកឲ្យយើងដូចគ្នានឹងបញ្ជូនមកឲ្យពួកក្មេងៗដែលចូលចិត្តលេងដុំអាចលាក់ទើបទ្រង់គប់ក្រវែងដុំអាចលាក់មួយដុំចុះទៅក្បែរទីគង់ប្រថាប់របស់ព្រះអង្គ
ដុំអាចលះនោះបែកខ្ចាយភ្លាមខ្លងភ្លុកដែលនៅក្នុងដុំអាចលះបានប្រកាសចេញមកជាពីចំណាយព្រះអង្គទ្រង់ទតឃើញសម្ពុតកំពូលមួយផ្ទាំងនៅក្នុងខ្លងនោះហើយទ្រង់បើកខ្លងដតេដតេទៀតសំបីខ្លងដតេដតេក៏មានសម្ពុតដូចគ្នាដែរកាលបើព្រះបាទវេរណសីទ្រង់ទតឃើញសម្ពុតកំពូលដែលមានតម្លៃខ្ពស់ដូច្នោះក៏ទ្រង់បាក់ការអអន់ស្រពន់ចិត្តសម្ពុតកំពូលមួយផ្ទាំងមានបណ្ដោយ16ហត្ថទៅទាំង8ហត្ថកាលបើលៀបសម្ពុតកំពូលចេញមកបរិវេណនោះភ្លឺដោយពន្លឺនៃដួងព្រះអាទិត្យមហាជនបានក្រឡេកឃើញសម្ពុតកំពូលផ្សេងផ្សេងគ្នានាំគ្នាលើកដៃនិងក្រវីទុងផ្សេងផ្សេងសម្ដែងសេចក្តីត្រេកអរថាព្រះរាជាកថាវិហនៈទ្រង់ជាសម្លាញ់របស់ព្រះរាជាពួកយើងមែនទើបទ្រង់បានជាបញ្ជូនគ្រឿងបណ្ណាការដ៏មានតម្លៃនេះមកថ្វាយភាពជាមិត្តជាមួយនឹងព្រះរាជានេះល្អណាស់ព្រះបាទវិរិយនសីត្រាស់ឲ្យពួកឈ្មួញវាតម្លៃសម្ពុតកំពូលមួយផ្ទាំងមួយផ្ទាំងថាមានតម្លៃប៉ុន្មានសម្ពុតកំពូលទាំងអស់នេះមិនអាចនឹងវាតម្លៃបានឡើយព្រោះជាសម្ពុតដែលមានតម្លៃខ្ពស់ខ្ពស់រហូតវាតម្លៃមិនត្រូវព្រះរាជាទើបទ្រង់មានព្រះតម្រិះថាយើងនឹងបញ្ជូនបណ្ណាការទៅថ្វាយក្នុងពេលខាងក្រោយគួរបញ្ជូនគ្រឿងបណ្ណាការឲ្យល្អជាងសម្លាញ់ដែលបញ្ជូនមកឲ្យដល់យើងដោយរៀបចំយកគ្រឿងបណ្ណាការដែលប្រមាណតម្លៃមិនបានប៉ុន្តែយើងគួរបញ្ជូនវត្ថុណាណោះដែលល្អឲ្យដល់សម្លាញ់របស់យើងទើបឲ្យសំរម្យជាមួយតម្លៃសម្ពុតទាំងនោះក្នុងសម័យនោះព្រះកស្សបៈសម្មាសម្ពុទ្ធទ្រង់អបដឹកឡើងក្នុងលោកព្រះអង្គទ្រង់គង់ប្រថាប់នៅក្នុងក្រុងវេរណសីព្រះបាទវេរណសីទ្រង់ត្រិះរិះពិចារណាមើលថាវត្ថុណានេះមួយដែលមានតម្លៃជាងព្រះរតនៈមិនមានឡើយយើងគួរបញ្ជូនដំណឹងរឿងព្រះរតនៈត្រៃកាលដាក់ក្នុងលោកទៅឲ្យសម្ដែងរបស់យើងទើបជាការល្អទ្រង់ពិចារណាដូច្នេះហើយទើបត្រាស់ឲ្យចារឹកព្រះទៀតថាថាព្រះពុទ្ធស្ដេចអបដឹកឡើងក្នុងលោកហើយដើម្បីជាប្រយោជន៍ដល់សត្វលោកទាំងពួងព្រះធម៌បានអបដឹកឡើងក្នុងលោកហើយដើម្បីសេចក្តីសុខដល់សត្វទាំងពួងព្រះសង្ឃជាស្រែបុណ្យដ៏ប្រសើរបានអបដឹកឡើងក្នុងលោកហើយទាំងព្រះអង្គត្រាស់ឲ្យចារឹកខបរិបត្តិរបស់ភិក្ខុសង្ឃមួយរូបមួយរូបឲ្យដាក់ក្នុងផ្ទាំងមាសនិងឲ្យដាក់បញ្ចុះក្នុងប្រអប់7បែបដល់7ជាន់ដោយឲ្យដាក់បញ្ចុះក្នុងប្រអប់កែវមណីមុនហើយឲ្យដាក់ប្រអប់កែវមណីក្នុងប្រអប់ក្បាច់ឲ្យដាក់ប្រអប់កែវក្បាច់ក្នុងប្រអប់កែវក្រហមឲ្យដាក់ប្រអប់កែវក្រហមក្នុងប្រអប់មាសឲ្យដាក់ប្រអប់មាសក្នុងប្រអប់ប្រាក់ឲ្យដាក់ប្រអប់ប្រាក់ក្នុងប្រអប់ភ្លុកឲ្យដាក់ប្រអប់ភ្លុកក្នុងប្រអប់ក្លឹមឈើឲ្យដាក់ប្រអប់ក្លឹមឈើក្នុងកំប្រោងឲ្យរុំកំប្រោងដោយសម្ពុតឲ្យវាត្រាប្រថាប់និងដោយប្រដាប់កតែដំរីព្រះទីញាំងដោយទ្រង់មាសគ្រឿងប្រដាប់មាសឲ្យប្រើបណ្ដាញមាសគ្របសង្កត់ពីងឲ្យតម្កល់បលាំងលើក្នុងដំរីឲ្យលើកំប្រោងនោះឡើងដាក់លើបលាំងបាំងដោយស្វេតឆាតនិងត្រាស់ឲ្យបុជាដោយផ្កានិងគ្រឿងក្រអូបជាដើមទាំងឲ្យអ្នកតន្ត្រីចំនួនច្រើនរយអ្នកហែហោមកាពីទៅរហូតទាល់តែខាងចុងព្រះរាជាណាចក្ររបស់ព្រះអង្គហើយត្រាស់ឲ្យបញ្ជូនគ្រឿងបណ្ណាការទៅថ្វាយព្រះរាជាដែលនៅជិតខាងថាសូមព្រះរាជាទ្រង់ជួយបញ្ជូនបណ្ណាការមានតម្លៃច្រើននេះតទៅដោយការធ្វើគ្រឿងសក្ការៈបូជាដូចគ្នានឹងគ្រាមុនដែលទ្រង់ធ្វើរីហើយព្រះរាជាទាំងឡាយទ្រង់ជួយបញ្ជូនបណ្ណាការមានតម្លៃច្រើននោះទៅជាលំដាប់រហូតទៅដល់ក្រុងកថាវិហនៈចំណែកព្រះរាជាកថាវិហនៈទ្រង់បានធ្វើសក្ការៈដូចគ្នាហើយទ្រង់នាំចូលទៅកាន់ព្រះនគរឲ្យប្រជុំពួកអាមាត្យនឹងអ្នកនគររួចហើយបញ្ជាឲ្យដោះសម្ពុតគ្រប់ចេញឲ្យបើកកំប្រោងដែលមានស្ថានដូចជា
ឬមានលក្ខណៈដូចហឹបចេញមកបានទាត់ឃើញប្រអប់ផ្លុំឈើក្នុងកំប្រោងនោះនឹងបើកប្រអប់ចេញជាបន្តបន្ទាប់រហូតដល់បានទាត់ឃើញផ្ទាំងមាសដែលចារឹកព្រះរតនត្រៃទុកទ្រង់ក៏ការសប្បាយព្រះទ័យយ៉ាងក្រៃលែងថាសម្លាញ់របស់ជើងបានបញ្ជូនរតនៈជាគ្រឿងបណ្ណាការដែលរកបានដោយកម្រអស់ការច្រើនសែនកាប់ហើយត្រាស់ថារឿងដែលប្រពន្ធទ្រង់ឧបដើកឡើងក្នុងលោកជារឿងដែលយើងមិនធ្លាប់បានឮឥឡូវនេះយើងបានឮហើយក៏ទ្រង់ត្រិះរិះទៀតថាយើងនឹងទៅថ្វាយបង្គំព្រះពុទ្ធនិងស្ដាប់ព្រះធម៌ហើយព្រះអង្គទើបត្រាស់ជាមួយពួកអាមាត្យថារតនៈគឺការបានដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃបានកើតឡើងក្នុងលោកហើយតើពួកលោកនឹងធ្វើយ៉ាងណាទើបល្អពួកអាមាត្យក្រាបបង្គំទូលថាបបិទ្ធមហារាជសូមព្រះអង្គទ្រង់ស្នាក់នៅក្នុងនគរនេះសិនចុះខ្ញុំព្រះអង្គទាំងឡាយនឹងទៅស៊ើបមើលឲ្យដឹងរឿងហើយនឹងត្រឡប់មកក្រាបបង្គំទូលឲ្យទ្រង់ជ្រាបវិញពួកអាមាត្យ16នាក់ព្រមជាមួយនឹងបរិវារម្នាក់ម្នាក់1000នាក់រួមត្រូវជា16016នាក់ក្រាបបង្គំទូលព្រះរាជាថាប្រសិនបើព្រះពុទ្ធកើតឡើងក្នុងលោកពិតមែនការត្រឡប់មកគាល់ព្រះអង្គទៀតនឹងមិនមានប៉ុន្តែប្រសិនបើព្រះពុទ្ធនៅមិនទាន់កើតឡើងក្នុងលោកទេខ្ញុំព្រះអង្គទាំងឡាយនឹងត្រឡប់មកគាល់ព្រះអង្គវិញកាលបើក្រាបបង្គំទូលដូច្នេះហើយក៏បានក្រាបបង្គំទូលលាព្រះរាជាទៅស៊ើបមើលចំណែកអាមាត្យជាចំណិតរបស់ព្រះរាជាកថាវិហនៈបានក្រាបបង្គំទូលឡើងក្នុងពេលជាខាងក្រោយថាខ្ញុំព្រះអង្គសូមទៅដែរព្រះរាជាត្រាស់ថាប្រសិនបើអ្នកទៅស៊ើបដំណឹងបានថាព្រះពុទ្ធកើតឡើងក្នុងលោកហើយជួនអ្នកត្រឡប់មកប្រាប់យើងផងអាមាត្យដែលជាចំណិតរបស់ព្រះរាជាបានក្រាបបង្គំទៅទូលថាព្រះករុណាព្រះអង្គហើយក៏ថ្វាយបង្គំលាទៅពួកអាមាត្យទាំងអស់បាននាំគ្នាធ្វើដំណើរទៅដោយសម្រាប់ទៅពាក់កណ្ដាលជុំនៃជុំនីមួយនីមួយប៉ុណ្ណោះរហូតដល់ក្រុងពេរេនេសីប៉ុន្តែការពួកអាមាត្យទាំងនោះធ្វើដំណើរមិនទាន់ទៅដល់ផងព្រះសម្មាសម្ពុទ្ធកស្សបៈទ្រង់បានរំលត់ខណ្ឌបរិនិព្វានទៅមុនហើយកាលបើពួកអាមាត្យទៅដល់បានដើរសួររកគ្រប់ទីកន្លែងថាអ្នកណាជាព្រះពុទ្ធព្រះពុទ្ធទ្រង់គង់នៅក្នុងទីណាប៉ុន្តែបានជួបត្រឹមតែសាវកហើយក្រាបបង្គំទូលសួរសេចក្តីផ្សេងផ្សេងជាមួយនឹងសាវកទាំងឡាយសាវកទាំងឡាយបានតបបញ្ជូលថែមទាំងប្រាប់ថាព្រះសម្មាសម្ពុទ្ធកស្សបៈស្ដាយរំលត់ខណ្ឌបរិនិព្វានទៅហើយពួកអាមាត្យនិងបរិវារទាំងអស់ម្នាក់ម្នាក់នាំគ្នាទៅអ៊ុយត្អែរៀបរាប់ថាពួកខ្ញុំប្រការណាទាំងឡាយមកអំពីផ្លូវឆ្ងាយមិនទាន់បានឃើញព្រះពុទ្ធអង្គផងព្រះអង្គក៏រំលឹកខណ្ឌបរិនិព្វានទៅហើយក៏បានសួរថាមានព្រះពុទ្ធវាទណាណាខ្លះដែលព្រះពុទ្ធទ្រង់សុខដៃទុកដែរឬទេសាវកទាំងនោះបានតបថាមានដែរដូចជាព្រះសម្មាសម្ពុទ្ធទ្រង់ប្រទានអវថាបុគ្គលគួរតាំងនៅក្នុងព្រះត្រៃសរណគមរក្សាសីល5គួរតែសមាទានឧបោសថសីលដែលមានអង្គ8ប្រការគួរឲ្យទាននិងគួរបពាជាបុគ្គលទាំងនោះបានស្ដាប់ពាក្យណែនាំរបស់សាវកទាំងនោះហើយម្នាក់ម្នាក់នាំគ្នាបពាជាទាំងអស់វាតែអាមាត្យដែលជាចំណិតរបស់ព្រះរាជាកថាវិហនៈតែម្នាក់ប៉ុណ្ណោះអាមាត្យដែលជាចំណិតបានទៅកាន់យកបរិភោគធាតបានដល់បាតចីវរនិងគ្រឿងប្រប្រាស់របស់ព្រះពុទ្ធរួមទាំងដើមពោធិព្រឹក្សផងនាំត្រឡប់ទៅកាន់ដែនកថាវិហនៈអាមាត្យដែលជាចំណិតទៅថែមទាំងបានកាន់ជាប់បំពង់តម្រង់ទឹករបស់ព្រះពុទ្ធទាំងបាននិមន្តភិក្ខុជាវិន័យធោត្រឡប់មកជាមួយផងដែរ
កាលត្រឡប់មកដល់ដែនហើយទើបចូលទៅគាល់ក្រាបបង្គំទូលបរិជិត្រថាព្រះពុទ្ធកើតឡើងក្នុងលោកពិតប្រាកដមែនប៉ុន្តែព្រះអង្គបរិនិព្វានទៅហើយចំណែកព្រះធរៈបានសម្ដែងធម៌ឲ្យបរិជិត្រទ្រង់ព្រះសម្ដាប់ហើយធ្វើឲ្យបរិជិត្រទ្រង់កើតសេចក្តីជ្រះថ្លាក៏បានឲ្យគេកសាងព្រះវិហារកសាងព្រះចេតិយឲ្យដាំដើមពោធិ៍និងទ្រង់ដល់ព្រះត្រៃសរណគមជាទីពឹងទីរលឹកថែមទាំងរក្សាសីល5និងសមាទានឧបោសថសីលដែលប្រកបដោយអង្គ8មានការបរិច្ចាគទានរហូតដល់អស់ព្រះជន្មាយុរបស់ព្រះអង្គក្រោយអំពីព្រះអង្គសោយទីវង្គតទៅហើយក៏បានទៅកើតក្នុងទេវលោកចំណែកអាមាត្យនិងបរិវារ16000នាក់ដែលបានបព្វជានោះកាលបើអស់ជីវិតទៅបានទៅកើតក្នុងទេវលោករហូតដល់មួយពុទ្ធិនដងកាលព្រះពុទ្ធជាម្ចាស់នៃយើងទ្រង់នៅមិនទាន់បានឧបដឹកឡើងក្នុងលោកបុគ្គលទាំងនោះកើតឡើងក្នុងទេវលោកបានចុតិចទេវលោកមកកើតជាមនុស្សវិញចំណែកអាចារ្យឬព្រះរាជាកត្ថវិហណៈត្រឡប់មកកើតជាបុត្ររបស់ព្រាហ្មណ៍ពុរោហិតនៃព្រះរាជបិតារបស់ព្រះបាទបសេនតិកោសលក្នុងក្រុងសាវត្ថីដែនកោសលមានឈ្មោះថាពាវរីសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា